3 Plus ពេលនេះអ៊ំអ៊ំពូមីងទាំងអស់គ្នាចាយើងមានជាមួយនឹង Fiber 3 Plus ទៀតអ៊ំអ៊ំពូមីងណាជាផលិតផលនាំចូលពីសហរដ្ឋអាមេរិកមកតែម្ដងញ៉ាំ Fiber 3 Plus ហើយជួយសម្រួលរកសម្ពាធឈាមចាជួយកាត់បន្ថយជាតិខ្លាញ់ជួយការពារជាមួយនឹងបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃជួយឲ្យសរសៃបេះដូងដើរបានល្អជួយសម្រកគីឡូជួយកាត់បន្ថយជាតិខ្លាញ់ក្នុងសរសៃឈាមជួយឲ្យប្រព័ន្ធរំលាយអាហារអ៊ំពូមីងដើរបានល្អចាសម្រាប់អ៊ំពូមីងដែលគាត់ទល់លាមកពិបាកបន្ទោបងអីហ្នឹងចាកាត់បន្ថយជាតិខ្លាញ់ជាតិអាស៊ីតអ៊ំអ៊ំពូមីងសាកប្រើជាមួយនឹង Fiber 3 Plus តែម្ដងគឺឃើញផលតែម្ដងហើយសម្រាប់វិធីញ៉ាំអត់ពិបាកអ៊ំពូមីងណាគឺដាក់ជាមួយនឹងទឹក 300 ml ទៅ 400 ml ចាឆឹងជាមួយនឹងចា Fiber 3 Plus មួយកញ្ចប់ចាបើសិនជាអ៊ំពូមីងដែលគាត់មានបញ្ហានឹងរ៉ាំរ៉ៃយូរឆ្នាំហើយចានៅពេលដែលបានប្រើពីមួយថ្ងៃទៅមួយថ្ងៃគឺបាត់ម្ដងបន្តិចម្ដងបន្តិចតែម្ដងអ៊ំពូមីងណាអញ្ចឹងសម្រាប់អ៊ំពូមីងដែលគាត់មានបញ្ហាតាក់ទងជាមួយនឹងក្រពះពោះវៀនរ៉ាំរ៉ៃចាកុំភ្លេចប្រើជាមួយនឹង3 Plus ណាសម្រាប់ផលិតផល3 Plus នេះគឺយើងនាំចូលពីសហរដ្ឋអាមេរិកមកតែម្ដងអ៊ំពូមីងតានីទំនុកចិត្តឲ្យតែម្ដងសម្រាប់អ៊ំពូមីងដែលគាត់ចង់បានដាក់លេខទូរស័ព្ទទីតាំងយកក្នុង page បានណា។ ចាបងសួស្តីបងឥឡូវបានធូរច្រើនហើយបងឆ្ងាញ់មែនតើបងអើយញ៉ាំទៅឡើងឆ្ងាញ់ហ្មងហើយឡើងស្រួលបត់ជើងហ្មងបងបងដំបូងហ្នឹងខ្ញុំអត់ជឿលើផលិតផលបងទេបងដោយសារឃើញគេលក់ច្រើនតែបងហើយខ្ញុំអត់ដែលបានប្រើតែពេលខ្ញុំប្រើទៅបានដឹងថាល្អមែនបងអើយប្រើតែ2 3ថ្ងៃឃើញផលហ្មងហើយបត់ជើងមកឡើងស្រួលហើយខ្ញុំចែកឲ្យបងប្អូនខ្ញុំប្រើម៉ាក់ខ្ញុំប្រើឥឡូវបានធូរគ្រប់គ្នាបងឥឡូវញ៉ាំចិត្តអស់ហើយបងនៅសល់តែ2 3កញ្ចប់ទៀតចាំពេលអស់ខ្ញុំក៏មកវាយទៀតបងអើយល្អខ្លាំងមែនតើឆ្ងាញ់ទៀតបងដូចជាតិវាចាបងហ្នឹងហើយបងខាងខ្ញុំភ្លេចប្រាប់ហ៎បងអាឬដងបាតតែខ្ញុំមិនទាន់ប្រើហ្នឹង ចេញពីភាសាគូតឡើងរីកខ្លាំងបងអើយតែខ្ញុំប្រើជាមួយអា C+ Fiber C+ ជាមួយនឹង C+ ហ្នឹងឥឡូវឡើងរុញស្វិតចិត្តអស់ហើយបងចាំពេលខ្ញុំប្រើអស់ខ្ញុំកំងប្រើទៀតហ៎បង។